ឈ្ងុយណាឈ្ងុយស្អំបាត់ទៅប្រាហើមវ៉ាវចងយ៉ាងណាមកស្ងោចងសពគ្រប់សពគ្រប់នេះអូពងត្រីមានសពមុខអឺសឡមួយមុខនេះខ្ញុំស្វាមមួយមុខតិចថ្ងៃតិចថ្ងៃតិចទៅយកមកធ្វើបានគ្រប់មុខមកតែសារតែមានអ៊ំស្រីក៏ចង់ឃើញដើមកឆែតមែននេះនេះដើមកឆែតនេះនោះនៅក្នុងទឹកទៀតហ៎នេះឃើញទេបងប្អូននេះដើមកឆែតអូអាលោតពេញដាលីហ៎ដើមដើមកឆែតហ្មងមិនជួនេះតែផ្ដាំទឹកភ្លៀងមានទឹកភ្លៀងមានទឹកលិចមកនេះដើមកឆែតនេះអ៊ំនេះអានេះនៅមិនទាន់ថ្លោះទេវាអត់ទាន់មានទឹកនេះនោះក្នុងទឹកក៏បានថ្លោះចៃរហូតបដោតិចទៀតទឹកលិចមកចាំមើលស្អីស្អីញ៉ាញ់ប៉ុណ្ណេះយើងយកទៅស្លបានណាណាណាចាញ់ចូលណាលីស្គាល់កឆែតអត់ស្គាល់ណាហ្នឹងដើមកឆែតហើយនេះអឺទេសភាពនៅជុំវិញផ្ទះខ្ញុំទឹកចាប់ដើមឡើងមកភ្លៀងប៉ុន្មានម៉េលិចបលាយតាមនេះសបលាយវាមុនខ្ញុំហែលេងនេះឯងបលាយនេះហើយនឹងរោក្ដាមនៅនេះឯងនឹងអានោះដើមកឆែតនោះនឹងច្រើនខាងនេះបងប្អូននេះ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 លាស់ល្អណាស់នេះឆែតអើក្ដាំងនេះអូអានេះធ្លោះធ្លោះនេះបងប្អូននេះអូមកខ្ជលខ្ជលទឹកឡើងទៅដែរនេះនេះនេះហៅម៉ាក់មកបេះទៅនេះឆ្លងមកជូកឆែតទៅលើហ្នឹងអូមែននេះត្រីត្រីអឺត្រីអាំងយើងនៅតាមើលសាច់រកនេះចាំមើលយកទៅសួរម៉ាក់សិនឆ្លងមកជូអាហ្នឹងហ៎ចេះតែឆ្លងមកជូកឆែដឹងបាច់មហត់បាច់បេះអង្កេះដីតាមនេះទៅដល់នោះលិចអស់ហើយលិចអស់ផ្លូវត្រឹមហ្នឹងហើយនេះនេះនេះមកវាលិចទឹកចាបងប្អូននេះវាល្អអញ្ចឹងវាលិចទឹកអាកឆែតហ្នឹងឲ្យតែលិចទឹកដឹងល្អហើយលាស់ល្អមែនតើបាច់ទៅមិនស្អាតទេបាច់ទៅអីចូលតានេះយំអស់ពីមុនបេះលក់ទៀតហ៎ប៉ានៅតូចតូចបេះលក់នេះផ្ទះពុកមើលជាងផ្ទះគាត់ហើយមើលអីចែកផ្លែហ៎បានតិចតិចលើកមុនលើកមុនប៉ាបេះអង្កេះដៃបេះអីលក់អរិយាប្រាប់ថាអរិយានៅអាតាជិតអាយតានៅខាងផ្ទះដែរអូល្អម្ល៉េះណោះតាមនៅទេចូលតាមមានទេហើយហ្នឹងមកទេជំរាបសួរបងប្អូនទាំងអស់គ្នាព្រឹកនេះខ្ញុំទៅតែត្រឡប់មកពីផ្សារថ្មីថ្មីថ្ងៃនេះបានទៅផ្សារពីព្រឹកព្រលឹមមកហើយបងប្អូនអើយនៅស្រុកខ្មែរយើងនេះក្នុងខែនេះរដូវនេះគឺជារដូវភ្លៀងធ្លាក់អញ្ចឹងទៅផ្លែឈើឬក៏ដំណាំផ្សេងផ្សេងណា
ល្អមែនទែនបងប្អូនហើយជាពិសេសគឺតម្លៃធូរថ្លៃមែនទែនអឺទំពាំងនៅខាងមុខបងប្អូនឃើញនេះអឺគេលក់1គីឡូ2000រៀលចាខ្ញុំតិច4ទំពាំងនេះ2គីឡូចាអស់4000ហើយខ្ញុំអត់ដឹងថាធ្វើអីខ្លះទេដោយសារតែទំពាំងយើងអាចធ្វើច្រើនមុខអញ្ចឹងតន់ធូរថ្លៃតិចមកចាំមកដល់ផ្ទះលេងលោកតាមនឹងហើយនេះស្អំអូយបន្លែស្លឹកក៏សបោដែរបងប្អូនអើយណាស្អំនិយាយចាំស្អំ500អឺស្លឹកងប់500ត្រួយម្ទេស500អញ្ចឹងប្រហែលជាខ្ញុំសម្លប្រហែលទំពាំងខ្ញុំមានខ្ចងដែលទិញមកពីម្សិលមិញខ្លះហើយនៅក្នុងទូទឹកកកខ្ញុំមានដូចជាត្រីប្រាហើមសាច់ជ្រូកស្អីអញ្ចឹងទៅខ្ញុំយកមកឆ្នៃធ្វើសម្លប្រហែលទំពាំងញ៉ាំមួយពេលនេះឲ្យអស់ពីក្នុងទូទឹកកកហ្មងហើយមកមុខទៀតប្រហែលជាមានត្រីចៀនត្រីអាំងអីចឹងហ្នឹងឯងបងប្អូនអូយធូរថ្លៃមែនទែនហ្មងណាចាហើយនេះគឺជាខ្ចងបងប្អូនខ្ញុំទិញមកពីថ្ងៃហើយអូយពេលចេះទៅបងដូរទឹកវាម្ដងទៀតមកបងជួយខ្ញុំដោះលៀងដូរទៀតទៅខ្ញុំដោះលៀងអូយសិតតែសត្វល្អតាខ្ចងនេះបើយើងទិញមកភ្លាមអត់ដោះអត់លៀងដល់អាចចាប់ឲ្យបងប្អូនអឺមិនអត់ដោះអត់លៀងឯងច្រឡំមាត់បងប្អូនសំទោសអត់ត្រាំទឹកអឺជាទូទៅទម្លាប់ផ្ទះខ្ញុំបើសិនជាខ្ញុំចង់ញ៉ាំខ្ចងខ្ញុំទិញយកមកត្រាំទឹកហើយខ្ញុំដូរទឹកចោលទុកពីថ្ងៃបើខ្ញុំយកមកធ្វើម្ហូបញ៉ាំអូកន្លែងនេះលក្ខលៀងប្រហែលថ្ងៃបងប្អូនមើលត្រុកមកទេនេះមើលអត់ឃើញអូនបើតែបងអូននេះមកផ្លែអូអានេះដែរងាយផ្លែដែរទៅពេលទៅផ្លែគេយើងអញ្ចឹងនិយាយពីថាតាពាំង2គីឡូបកទៅបានប៉ុណ្ណឹងឯងតាពាំង2គីឡូហ្នឹងហ្នឹងអឺបកបានប៉ុណ្ណឹងឯងខ្ញុំជួយឲ្យខ្ចីខ្ចីបងប្អូនហើយនេះទីស្លឹកម្ទេសស្លឹកងប់ស្អំយើងទុកប្រហែលតាពាំងប្រហែលតាពាំងខ្ញុំថ្ងៃនេះហ่ะពេញតាតាពាំងហើយនឹងបន្លែតិចតួចទេបងប្អូនអស់លុយតិចមែនតើដោយសារតែខ្ញុំមានប្រាហាមនៅក្នុងទូទឹកកកហើយនឹងកងស្រីដែលខ្ញុំប្រឡាក់ស្រាច់ចឹងណាសិតជ្រូកតិចអីតិចប្រហែលអស់បងប្អូនមកបានតិចមួយហើយក្រោយប្រហែលឲ្យតែចេះតាមប៉ាត់បងខ្ញុំស្ដាយអាតាពាំងក្រោយទុកយកអាស័យប្រើវិញទុកយកអាស័យប្រើបើនៅផ្សារថោកខាងអីហ្នឹងមើលតែខែយើងមានគេមានដែរអញ្ចឹងទៅយើងវាពិបាកនឹងរបស់យើងមានយើងទុកទៅយកអាស័យប្រើវិញអាស័យពីងពងប្រើល្អវាមានប្រហោងទេអាស័យពីងពងមើងហ្មងធ្វើស្នួតធ្វើអីឡើយមកស្រួលប្រហោងមុនស្លយើងត្រាំទឹកសិនណាអូស្មានណាស ទៀងដាក់ផងគ្មានទៀងដាក់អូផ្ទះខ្ញុំឲ្យតែស្លឬក៏ធ្វើអីមិនដែរចោលត្រីបងប្អូនមើលវីដេអូខ្ញុំគឺត្រីតែម្ដងត្រីជៀនកំរថារំលងត្រីបើមិនជៀនក៏អាំងបើផ្ទះគេផ្សេងផ្សេងគេផ្ទាប់ជាមួយសាច់ជ្រូកមែនទេប្រឡាក់សាច់ជ្រូកឬក៏សាច់គោអីបើយើងតាំងពីគាត់មើលវីដេអូយើងមកកំរខ្ញុំអត់សូវជា
ញ៉ាំសាច់បន្លាច្រើនទេបើមានតែសាច់បន្លាកូនខ្ញុំអត់សូវញ៉ាំបន្លាគាត់ញ៉ាំតែសាច់ហើយបើដូចលោកមុនខ្ញុំនិយាយចឹងមានបងប្អូនគាត់ថាក្មេងយើងត្រូវឲ្យញ៉ាំសពមុខខ្ញុំក៏ឲ្យកូនខ្ញុំញ៉ាំសពមុខដែរបងប្អូនមើលវីដេអូពួកខ្ញុំរាល់ថ្ងៃគឺញ៉ាំសពមុខឲ្យក៏ប៉ុន្តែខ្ញុំអត់ចង់ឲ្យញ៉ាំក្រៀមក្រោះសាច់ម្ដុំអីចឹងណាខ្ញុំចង់ឲ្យមានទឹកសាឡបន្លាសាច់ត្រីអីចឹងណាបរិយាគេញ៉ាំដូចមានសាច់គេញ៉ាំសាច់មកប្រាវយើងក៏ប្រតិចាប់រងហប់សាឡតាមក្រោយអត់ញ៉ាំជាមួយគ្នាទេបឺណាលីដាក់តែហប់សាឡហើយហើយចេះមកបលាក់តាមបលាក់ចេញមករួយតាមទីមុខបាត់អូតែពេលនេះចង់ស្ទើនេះជីកក្រោយមកមើមទៀតហ៎នេះបងប្អូនពងត្រីពងត្រីបលាក់អានេះខ្ញុំប្រឡាក់ទុកប្រឡាក់ស្លោឆ្ងាញ់ណាស់ប្រឡាក់ចេះប្រឡាក់ទុកស្លោបអាហារស្លោអីចឹងមើលល្អណាមើលឡើងមើលឡើងខ្លាំងយើងប្រឡាក់ខ្លួនឯងវាអត់ឡើងអំបិលចេញមកគាត់ដល់គេបើយើងទិញគេកោសមកអំបិលទាំងតាប់អានេះយើងប្រឡាក់ខ្លួនឯងមកឆ្ងាញ់យើងដាក់ទូទៅយើងញ៉ាំទៅវាឆ្ងាញ់ផងបើយើងទិញគេយកប្រឡាក់អំបិលច្រើនមែនទេយកមកប្រហែលញ៉ាំហើយយើងប្រឡាក់អីខ្លួនឯងចេះយើងដឹងក្បួនខ្នាតហើយយើងប្រឡាក់ហ្នឹងវាអត់ខាវាសារតែយើងបឹងអាខ្លាំងខ្លាំងវាចាប់ពងត្រីហ្នឹងយើងបេះអស់ទៅវាអត់ធំទេអឺតំពេងនេះខ្ញុំរងាស់វាបងប្អូនឡើងតូបណាយហើយឥឡូវនេះខ្ញុំដាក់ខ្ចងចូលយ៉ាងណាខ្ញុំឆ្លោខ្ញុំអត់ដាក់ប្រហុកទេបងប្អូនដោយសារតែយើងប្រើប្រាស់ហើមអឺជាមួយនឹងស្អីគេពងត្រីពងត្រីប្រឡាក់អញ្ចឹងវាសិតតែមានរសជាតិប្រៃហើយរបស់ផ្អាប់ហើយអញ្ចឹងយើងមិនបាច់ដាក់ប្រហុកទៀតទេសាច់ជ្រូកនេះដាក់ហើយដាក់ទៅបើផៅដាក់ជ្រូកហ្នឹងផៅតកេះដាក់ជ្រូកមិនជាន់តើខ្លែកខ្លែកផៅតកេះគេដាក់សាច់ជ្រូកមិនជាន់ចាំតើអើដាក់ចឹងទៅទៅពេលវាទន់វាមានជាតិខ្លាញ់ហ៎នេះគេមានស្បែកជ្រូកគេដាក់បានដែរឃើញឃ្លានបាត់ហើយនេះអាត្រីប្រាហើមហ្នឹងសឡប្រហើមហ្នឹងត្រូវហ្មងខ្លាញ់ខ្ញុំដាក់ពងត្រីតែប៉ុណ្្នឹងឯងបងប្អូនចង់និយាយថាចេះសម្លមកមុខនេះអស់តោះហើយមែនអត់គ្រឿងផ្សំគ្រប់មុខបដហើយអត់បាយតាំងពីព្រឹកផងនេះគុំមកមើលហើយបងប្អូនមកចង់វាឆ្អិនទៅណាសាច់ជ្រូកអ៊ូមានសពមុខមកបែរឃើញពេលដែលយើងដាក់សាច់ជ្រូកបីជាន់ឬក៏អង្ករតិចតិចអញ្ចឹងតែពេលយើងឡើងទុំល្មើវាអត់ហាងទេនេះចាំតកូនចេញមកញ៉ាំបាយមកមកសាច់ជ្រូកចាំកូនមកចាំយើងដាក់បន្លែធៀងហើយត្រីយើងបងប្អូនអើយត្រីយើងក៏ឆ្អិនណាស់បុក7ជាមួយត្រីថ្ងៃមុនខ្ញុំនៅចាំរសជាតិឡើត្រីនោះឆ្ងាញ់មែនណាស្រស់ស្រស់ទៅវាឆ្ងាញ់ចឹងទៅបើទិញមកវាអរំថាតិចដោយសារតែយើងចែកគ្នាទៅណាខ្ញុំច្រើនណាស់ណាស់ខ្ញុំទៅទិញជួយត្រូវត្រូវត្រៃទៀតហើយបងប្អូនតាមទៅទិញជួយបងចូលទៅយើងដាក់ធ្វើត្រីហ៎អូយសម្លមកមុខនេះឆ្ងាញ់អស់តោះហ្មងកូនខ្ញុំអត់ញ៉ាំទេសម្លមកមុខនេះហ៎ត្រួយម្ទេសត្រួយម្ទេសស្លឹកងប់ស្អងតែប៉ុណ្្នឹងហើយ
បោកដាក់អីផ្សេងទៀតក៏បានដែរតែច្រាំពេកអត់ឆ្ងាញ់ទេមែននេះអត់ច្រាំពេកលែងឆ្ងាញ់ឡាមកដាក់ខ្វះអីបន្លែឈ្ងុយណាឈ្ងុយស្អស់មិនបាត់ទៅប្រាហើមកវ៉ាវ៉ាវចងយ៉ាងណាមកស្ងោខ្យងសពគ្រប់សពគ្រប់នេះអូពងត្រីមានសពមុខអឺសឡមួយមុខនេះខ្ញុំស្វាមមួយមុខតិចថ្ងៃតិចថ្ងៃតិចទៅយកមកធ្វើបានគ្រប់មុខមកបងប្អូនអើយទឹកត្រីអំពិលខ្ចីនេះបុក17ដាក់ដូចឆ្ងាញ់ណាស់ទឹកត្រីនេះគាត់តែយើងជលក់តែត្រីអាំងធម្មតាអូនដំដំដាក់ឆ្ងាញ់ណាស់បងប្អូន17មូអញ្ជើញចូលសួរចូលអញ្ជើញសាលាយកទៅពេងអត់ទៅពេងតុនយកចូលមកមួយមួយមួយសិនទៅដូចនេះអបដួងយកចងហើយត្រៃនេះប្រាហើមស្រូបទៅស្រូបហើយបានស្រូបសាច់ច្រាមយកអត់ចូលទៅទៅមួយពីរឆ្នាំដល់បានចូលណៃកូនអឺថ្ងៃណាមិនអត់ភ្លៀងទេចាប់បានស្ដៅវិញចូលបានអីបើកវាបើកមកហើយបើកនេះបើកបើកអោបើកបើកមកបើកទាំងបើកអើដាក់ទាំងបើកមកយ៉ាប់ស្លាប្រយ័ត្នបើកជ្រុលបើកខ្លាំងហ៎ហ្នឹងមកនិយាយខ្ញុំបាត់ហ្នឹងចောင်းហ្នឹងតាមពិតយើងអឺយកតសាច់ក៏បានដែរបងប្អូនតែយើងធ្វើបន្តិចដែរយកមកចឹងទៅហើយឲ្យវាល្អមើលផងបើយើងបាត់តសាច់វាបាត់ធាតុចောင်းបាត់ធាតុដើមបាក់ទៀតចោលអូវាមកពីផ្លរកចៃអានេះអានេះឃើញពេញទុកម្ដងកន្លះគីឡូហ្នឹងអូយពងត្រីឡងចាស់ទីអូណាញ់ប្រយអាត្រីនេះហ្នឹងប្រាហាមជាមួយសឡងត្រូវហ្នឹងណាលើអីក៏មកតែចាក់បានវ៉ាមតែហុយរោលណាហើយវារោលវិញបាក់ត្រៃទៀតហ្នឹង
ឆ្លាក់ទៀតហ្នឹងទៀតចាំមកយកសោបអត់ចោលមកចង់បិទលឿនហើយខ្លាញ់ទៀតខ្លាញ់យកឲ្យបិទសោបរីយ៉ាបងនិយាយទៅរឿងចំលេខ1អឺមកស្ងោទឹកប្រហុកឲ្យស្ងោទឹកប្រហុកចេញទៅរៀនទៅញ៉ាំមុំចង់ជិះលក់ទឹកប្រហុកម៉ាក់បតាមកជួយហ្នឹងហើយទៅមកទាំងទាំងហ្នឹងតាពេងណីណាលីញ៉ាំតាពេងដាច់ប៉ុន្តែបើឲ្យញ៉ាំស្អំញ៉ាំមកដាច់ទេមែនលីចូលមករោគហ្នឹងប្របាក់ព្យាបាលរោគហ្នឹងដៅក្តៅចាទីសក់ឲ្យស្រួលមកបាយក៏ក្តៅក៏ឡងក៏ក្តៅអីថាបានណាទៅស្វែងស្វែងស្វែងអីមកមកមកញ៉ាំយកមកហើយអញ្ចឹងខ្ញុំក៏ស្អងអានេះឆ្លាតជាងម៉ាក់យ៉ាងអានេះទឹកពីធំធំហើយអានេះញ៉ាំតែខ្ញុំក៏ជួយព្រោះម៉ាក់លេងដាក់ផ្លុកផ្លុកនៅនេះខ្ញុំត្រូវនេះអត់ស្អីទេខ្ញុំហៅយើងគាត់ទៅស្អីនេះណលីឆ្លាប់ឆ្លាក់ស្អាងបងប្អូនអញ្ចឹងបានឆ្លាក់ទៅថ្ងៃមុនមកចក្រានបាយលួចញ៉ាំត្រីហ្នឹងហើយមិនហើយឆ្លាក់ផ្លែឆ្លាប្រោនគាត់ស្ដៅគាត់ដែរគាត់ស្អាងតែឆ្លាក់អត់អត់រែនវិញអត់ញ៉ាំបន្តបើក្មេងគេខ្លះខ្ញុំលើថាគាត់ឆ្លាក់ស្អាងហ្នឹងគឺរែនហ្នឹងហប់ហ្នឹងអូយនេះក្ដៅណានៅពេលស្លាប់ដល់ទៅមកបាយវាថាទឹកហើយប៉ាអង្គុយមិញផងបួនផ្លាក់ដល់ហ្នឹងមិនលេចដាក់ទីណាបើណារីបើដាក់ខោបាយគន់ខោតងនេះបើណារីវិញខ្ញុំមិនទេ
ប្រហែលណាតើលងាស់ចោលទៅទៀតអូហើយអូនមួយតាហាប់អស់ហើយយ៉ាអូនណែណែបានត្រាំចាំតែញ៉ោហើយដល់ប្រពន្ធឃ្លានតូនចាំមើលបងអ្នកវិញឆ្នាំនេះណាសតេដែរហើយចាំមើលណាដងឡើងតាឡើងខ្លាញ់ហើយញ៉ាំអត់មានទេហ្នឹងហើយដងទុំទុំអីមកទៅយកតិចដងឆៃឡើងមកដងផ្សេងបានហ៎វាក្តៅពេកខ្ញុំត្រំតដងទុំទៀតតាមហឹកវាខែក្តៅវាទៅជាផ្លែទូទូធម្មជាតិយូរទៅប្រែព្រោះអស់ហ្នឹងបាយក៏តាមទៀតអាយ៉ូឡើងមកឡើងបាយប៉ាណាយកាឡើងប៉ាហើយយកទៀងទេបាយអត់ទៅទៀងទេចាំថ្ងៃនេះមិនបាយយ៉ាងចានណាទៅណាញ៉ាទៅមាត់ហើយមកឯងអត់លីបត្រាំតាមដែរខអខយើងជិះចាក់ទៅមកខមានកាពេងមកមកកាពេងពីនេះជិះកាពេងពងទីមានទាំងអស់ឲ្យកូនចូលចិត្តណាស់នៅលីចង់ញ៉ាំពងទីណាស់អត់ខានអត់លីចូលរកពងទីរហូតហ្នឹងណាអ្នកខោគំទេលីណាលោកមកជើងមួយនៅក្នុងណាលីយោទីខោជើងមួយអាលោកនឹងយកឡៅវិធ្វើអីអត់ងុយដល់អីមកនឹងយកអីលេងអូក្តៅចង់នេះបងនិយាយត្រាំវីដេអូលោកអស់អើចង់យើងបាទវីដេអូនេះសូមបញ្ចប់ត្រឹមនេះដែរបងប្អូនបាទអរគុណជម្រាបលាបាយបាយ